ជម្រាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញដល់បងប្អូនពីរបៀបធ្វើយ៉ាអូនិងត្រីជូរកើតញ៉ាំបានផ្ទះសម្រាប់បងប្អូនដែលចង់បានរូបរាងស្អាតអាចដូរវីដេអូនេះបានចំពោះយ៉ាអូប្រភេទនេះគឺមិនមានការបន្ថែមស្ករទេតែបើសិនជាបងប្អូនចង់បានរសជាតិផ្អែមយើងអាចបន្ថែមនៅទឹកដោះគោខាប់បានជាដំបូងយើងយកទឹកដោះគោស្រស់ប្រហែលជា1លីត្រមកកម្ដៅនៅសីតុណ្ហភាពប្រហែលជា50អង្សាបើសិនជាបងប្អូនមានចង់បានសម្រាប់អូបងប្អូនអាចស្ងោរទឹកដោះគោនោះប្រហែលជាក្តៅអ៊ុនៗរួចយើងត្រូវកូរឲ្យចប់ដែរដើម្បីការពារកុំឲ្យខ្លោចនៅខាងបានបន្ទាប់ពីទុកឲ្យចុះត្រជាក់បានបន្តិចមកយើងអាចបន្ថែមនៅយ៉ាអូរបស់យើងបានតែជាប្រភេទយ៉ាអូរសជាតិតើមិនមានការបន្ថែមក្លិនទេបងប្អូនអាចរកយ៉ាអូប្រភេទនេះនៅតាមទីផ្សារបានតាមសារ៉ាមីមីយើងត្រូវបន្តការកូរនេះដើម្បីកុំឲ្យវាខ្លោចបាត់ហើយយើងធ្វើឲ្យយ៉ាអូហើយទឹកដោះគោគឺរលាយចូលគ្នាសព្វបានល្អបន្ទាប់មកគឺយើងដុសវាដាក់ចូលទៅក្នុងកែវដែលមានគម្របបិទជិតល្អបន្ទាប់ពីសកម្មភាពចុះត្រជាក់បានបន្តិចទៀតមកយើងអាចបិទគម្របជិតរួចចូលទៅដាក់នៅក្នុងប្រអប់ដែលបិទជិតដើម្បីកុំឲ្យត្រូវពន្លឺថ្ងៃនៅពេលមានភាពងាយស្រួលបងប្អូនអាចរៀបចំធ្វើពីពេលល្ងាចដូច្នេះនៅពេលព្រឹកឡើងគឺយើងនឹងទទួលបានយ៉ាអូរសជាតិដើមដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយមានសភាពរាវជាងយ៉ាអូត្រីជូរកាត់ដែលត្រីជូរកាត់នេះគឺជាយ៉ាអូដែលមានសភាពខាប់ទន់ល្មើយហើយមានប្រូតេអ៊ីនខ្ពស់ជាងយ៉ាអូធម្មតាបន្ទាប់ពីទុកអស់រយៈពេលមួយយប់ពេលនេះយើងបានទទួលយ៉ាអូ original ហើយឃើញថាយ៉ាអូដែលយើងទទួលបានគឺមានសភាពខាប់និងទន់ល្អណាស់បើសិនជាទុកឲ្យបងប្អូនចង់លាយជាមួយនឹងប្រតិកម្មទឹកពើយើងអាចយកប្រតិកម្មពើនោះយកទៅស្ងោរឲ្យលាយឆ្អិនបន្តិចទើបអាចលាយជាមួយនឹងយ៉ាអូនេះបានប៉ុន្តែនៅពេលនេះយើងខ្ញុំចង់ធ្វើត្រីជូរកាត់បន្តដូច្នេះយ៉ាអូនេះខ្ញុំត្រូវយកទៅច្រោះម្ខាងទៀតនេះជាតម្រងស្អាតស្អាតដែលនេះខ្ញុំនឹងយកច្រោះយ៉ាអូនេះបើសិនជាបងប្អូនមានតម្រងដូចខ្ញុំបងប្អូនអាចប្រើស្អាតស្អាតក៏បានដែរដើម្បីឲ្យវាច្រោះទឹកជាងមកក្រៅធ្វើឲ្យយ៉ាអូយើងកាន់តែខាប់ជាងនេះខ្ញុំជំរាបជូនថាយ៉ាអូត្រីជូរកាត់នេះគឺមានការពេញនិយមខ្លាំងមែនទែននៅប៉ៃខាងប្រទេសហើយចំពោះរសជាតិគឺពិតជាមានរសជាតិឆ្ងាញ់មែនទែនវាមានលក្ខណៈទន់ល្មើយហើយនឹងខាប់ជាងយ៉ាអូធម្មតាបន្ទាប់មកយើងត្រូវយកកែវមួយដើម្បីត្រងជាមួយនឹងយ៉ាអូរបស់យើងដើម្បីញែកទឹកជាងពីយ៉ាអូនេះគឺទឹកដែលហូរមកតាមដំណងឃើញថាទឹកហូរច្រើនណាស់បន្ទាប់ពីច្រោះរយៈពេល4-5ម៉ោងពេលនេះយើងទទួលបានត្រីជូរកាត់ជាងហើយឃើញថាសាច់ត្រីជូរកាត់គឺមានសភាពទន់និងខាប់ជាងយ៉ាអូធម្មតាមែនហើយរសជាតិវាក៏ឆ្ងាញ់ជាងយ៉ាអូធម្មតាផងដែររសជាតិរបស់វាគឺមិនជូរខ្លាំងទេអាចទទួលយកបានហើយរសជាតិបែបនេះគឺពិតជាឆ្ងាញ់មែនទែនបើសិនជាយើងញ៉ាំជាមួយនឹងផ្លែឈើហើយបន្ថែមជាមួយនឹងទឹកខ្មុំឬក៏បងប្អូនអាចយកទៅធ្វើជាទឹកជ្រលក់ដើម្បីលាយជាមួយនឹងស្លឹកក៏បានដែរហើយទឹកដែលហូរចេញពីយ៉ាអូគឺមានច្រើនមែនទែនទៅធ្វើឲ្យយ៉ាអូរបស់យើងញ៉ាំខាប់អស់ពេលនេះគឺយើងអាចដួសយ៉ាអូរបស់យើងចូលទៅក្នុងកែវដែលបិទជិតមួយហើយយើងអាចរក្សាទុកយ៉ាអូនេះនៅក្នុងទូទឹកបាន4-5ថ្ងៃទៅពេលណាបងប្អូនចង់ញ៉ាំយើងអាចយកវាយកទៅលាយជាមួយនឹងផ្លែឈើបានគឺពិតជារសជាតិឆ្ងាញ់មែនទែនជាសារប្រយោជន៍ក៏វាល្អទៅទៀតគឺវាជួយក្នុងការបន្តពងឆ្លាក់ពងយើងបានល្អមានប្រវត្តិជំនួយដល់ពងរបស់យើងទីទូទៅខ្ញុំចង់ញ៉ាំវាជាមួយផ្លែឈើណាស់ពេលនេះខ្ញុំនឹងលាយជាមួយនឹងផ្លែពងហើយនឹងផ្លែល្ហុងហើយយើងអាចបន្ថែមជាមួយនឹងទឹកនោះបន្ថែមទៀតដើម្បីឲ្យមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់បងប្អូនអាចធ្វើតាមវិធីរបស់ខ្ញុំបង្ហាញខាងលើនេះពិតជាងាយស្រួលហើយនឹងជំនួយថវិកាមែនទែនអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាមតាមរហូតដល់ចប់សង្ឃឹមថាពុកម៉ែបងប្អូនតាមគ្នានឹងបានអនុវត្តនឹងទីសាស្ត្រនេះហើយនឹងទទួលបានត្រីជូរកាត់ឬក៏យ៉ាអូដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយនឹងដល់សុខភាពល្អជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបលា